លោកអ្នកនាងជាទីមិត្តមន្ត្រីជាន់ខ្ពស់នៃក្រសួងព្រះបរមរាជវាំងបានទទួលមរណភាពនៅក្នុងតំណែងដោយវ័យចាស់ជរាគណៈសពតម្កល់ធ្វើបុណ្យនៅគេហដ្ឋានរបស់លោកស្ថិតនៅក្នុងសង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញក្រសួងព្រះបរមរាជវាំងបានចេញសេចក្តីជូនដំណឹងនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2024នេះដោយអះអាងថាលោកគង់សំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងបានទទួលមរណភាពហើយក្នុងជន្មាយុ94ឆ្នាំដោយជារៀបពីតបើទោះបីជាបែបណានៅក្នុងលិខិតជូនដំណឹងអំពីមរណភាពនេះក្រសួងព្រះបរមរាជវាំងមិនបានលម្អិតពីថ្ងៃបូជាសពនឹងត្រូវធ្វើឡើងនៅពេលណានោះពិតប្រាកដនៅឡើយទីលោកគង់សំអល់ត្រូវបានគណៈបកប្រជាជនកម្ពុជាផ្ដល់សេចក្តីទុកចិត្តផ្ដល់ឋានៈនៅក្នុងជួរគណៈបកប្រជាជនកម្ពុជាជាមន្ត្រីជាន់ខ្ពស់នៅក្នុងមជ្ឈិមបកដូចមន្ត្រីជាន់ខ្ពស់ដទៃទៀតដែរលោកធ្លាប់ជាអតីតតំណាងរាស្ត្រមណ្ឌលកំពង់ឆ្នាំងរបស់បកប្រជាជនកម្ពុជានៅក្នុងឆ្នាំ2003ហើយក៏ធ្លាប់ជាអតីតរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទចន្លោះឆ្នាំ1986ដល់ឆ្នាំ1989មុនក្លាយជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនៅឆ្នាំ1998